នេះផ្លែតារេនេះសពីជ្រុះអត់ទូចអស់មួយសពីផ្លែប៉ុណ្ណាណៃនេះដាំលើតំណងនេះផ្លែធំធំអត់នេះសពីនេះមកអាអំពីផ្លែហាំដំបងធំហ្នឹងមួយយក3គីឡូហ្នឹងចូលចុះចិត្ត80ថ្ងៃហ្នឹងខែ7អីមិនបានបេះមិនដឹងបានផ្លែ2មួយមេឃនេះមេឃគេប៉ិនកដៃផ្លែ2ហើយតំណងដាំបានណានេះចង់ដាំតារេដាំអីនៅតំណងក៏ដាំក្រោយផ្ទះម្ដងពីរដើមល្អឬក៏4 5ដើមដីអត់លិចទឹកនេះដើមវាទូចមួយហ្នឹងទៅបាន4ឆ្នាំគ្នារៀនផ្លែនេះនេះអានេះបានមួយផ្លែនេះគ្នារៀនផ្លែមើលដើមអើយមេឃចង់ប៉ុនមេដៃហ្នឹងមេឃចង់ប៉ុនមេដៃឲ្យផ្លែនេះចង់2គីឡូហើយនេះនៅខែ7ហើយបានបេះនេះពាក់កណ្ដាលខែ7ហើយនេះទៅមកអាយុ80ថ្ងៃធំទៀតនេះមួយដើមនេះ4គ្រាប់វាជ្រុះអស់3នៅសល់1ដោយសារពេលវាបែកវានៅក្តាប់តិចតួចប៉ុនកដៃវាចេញបែកត្រួយផ្កាចេញត្រួយអញ្ចឹងទៅអត់ខ្ជិលធ្វើវាឲ្យវាតាមតាណាវាសល់មួយផ្លែនេះមួយមេគេនេះចង់ប៉ុនមេដៃនេះដាំលើតំណងនេះអ្នកនៅតំណងអាចដាំតារេនហូបរងមើលខ្ញុំដាំស្វាយពេកដាំក្រោយផ្ទះ4 5ដើម4 10ដើមហូបហ្នឹងដាំផ្លែប៉ុណ្ណាហើយដីនៅតំណងតាមកដើមនោះអាណាមួយជ្រុះបាត់រៀនផ្លែតាមដំបងឲ្យវាជ្រុះអាណាកានណាជ្រុះទៅចាំឆ្នាំក្រោយចាំយកផ្លែវាអានេះទំនេះទំតូចដាក់ទៅនេះមួយដើមទៀតដើមតូចបាទនោះកន្លែងដើមជ្រុះកន្លែងអាចជ្រុះវាលូតជីប្រៃពេកមិនដឹងអានេះ2ឆ្នាំទៀតអាចផ្លែបានណានេះតែបាន2ឆ្នាំដើមវាអត់សូវល្អដែរ